បាទសួស្តីបងប្អូននេះកូនមនរាសីស្ទៀវស្ទៀវបងប្អូនអាដាក់ប្រឡែងចុះត្រង់លើកមុននោះ11ក្បាលណាឥឡូវនឹងស្ល់មើល2 4 6 8 10 11ដដែលណាបងប្អូនអឺខែនេះមន់គេឈឺបងប្អូននៅជុំវិញនឹងឈឺហើយមន់ខ្ញុំក៏ឈឺខ្លះដែរអញ្ចឹងអាពួកនេះដែលយើងចាប់វាតន់យើងចាប់វាដាក់លើទ្រុងបាទដាក់វាលើធ្នើចឹង ដាក់ចំណីដាក់ទឹកដាក់ទឹកថ្នាំការពារខ្លះឃើញថាសុខភាពវានៅល្អគ្រាន់ដែរបាទបងប្អូនតែវាតោះបន្តិចពួកនេះវាតោះជុលគ្នាបងប្អូនមុខគេមេខ្លាំងវាកាត់រូមេវាស្អាតហើយនេះ11ក្បាលនឹងបងប្អូនយើងត្រូវថែរក្សាសត្វចិញ្ចឹមរបស់យើងបងប្អូនថែរក្សាវា យើងមើលថែវាណាបើវាឈឺដាក់ថ្នាំទៅឬក៏ចាប់វាក្រុងដាច់ដាក់របៀបធ្វើដូចចាត់តល័យសាក់ចឹងណាបងប្អូនដូចវីដេអូមុនចឹងណាវីដេអូមុនខ្ញុំមកក្រុមហ្នឹងខ្ញុំអត់ដែលប្រឡែងចេញក្រៅទេបងប្អូនគឺដាក់ក្នុងទ្រុងឲ្យមានក្រាលតាមនៅហ្នឹងអញ្ចឹងឃើញថាវាអត់មានជំងឺឆ្លងចូលបានទេបងប្អូនដល់ហើយយើងបិទចិត្តផងបាទហ្នឹងហើយបងប្អូនមានតែប៉ុណ្្នឹងទេប្រាប់បងប្អូនអរគុណច្រើន។